ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតបានឲ្យដឹងថាសង្គមរីកចម្រើនពលរដ្ឋមានជីវភាពល្អប្រសើរជាកេរដំណែលនឹងគោលដៅរបស់បកប្រជាជនកម្ពុជាឯកឧត្តមហ៊ុនម៉ាណែតបេក្ខភាពនាយករដ្ឋមន្ត្រីបន្តវេនរបស់កម្ពុជាមកពីគណៈបកប្រជាជនកម្ពុជាបានលើកឡើងថាការធ្វើឲ្យសង្គមរីកចម្រើនហើយប្រជាពលរដ្ឋមានជីវភាពល្អប្រសើរគឺជាកេរដំណែលនិងជាគោលដៅដ៏ធំបំផុតរបស់គណៈបកប្រជាជនកម្ពុជាឯកឧត្តមហ៊ុនម៉ាណែតបានគូររំលេចបែបនេះក្នុងពេលជួបពិភាក្សាអាហារសាមគ្គីជាមួយថ្នាក់ដឹកនាំសហជីពកាលពីថ្ងៃទី15ខែមករាឆ្នាំ2023តាមរយៈវីដេអូសម្រងសម្ដីដែលទើបតែបង្ហោះលើ Facebook នៅថ្ងៃទី18ខែមករាឆ្នាំ2023នេះបេក្ខភាពនាយករដ្ឋមន្ត្រីបន្តវេនដ៏មានប្រជាប្រិយភាពនិងពោពេញដោយសមត្ថភាពរូបនេះបានរំលឹកថាការជួបជាមួយបណ្ដាទូតមួយចំនួននៃប្រទេសជាមិត្តហើយបាននិយាយដល់ដំណើរវិវត្តនៃសង្គមកម្ពុជាបាទតាមឯកឧត្តមហ៊ុនម៉ាណែតក្នុងជំនួបទាំងនោះលោកបានលើកឡើងថាសង្គមកម្ពុជានាពេលបច្ចុប្បន្នមិនទាន់រីកចម្រើនដូចអាមេរិកនិងបណ្ដាប្រទេសនានានៅលោកខាងលិចប៉ុន្តែបើមើលកម្ពុជានាទសវត្សរ៍ទី80និង90ជាមួយពេលបច្ចុប្បន្នមានការខុសគ្នាឆ្ងាយណាស់ក្រៅតែរំលឹកដល់ការជជែកជាមួយមន្ត្រីនៃបណ្ដាប្រទេសជាមិត្តហើយនោះនៅចំពោះមុខថ្នាក់ដឹកនាំសហជីពទាំងក្នុងប្រព័ន្ធនិងក្រៅប្រព័ន្ធឯកឧត្តមហ៊ុនម៉ាណែតជាបេក្ខភាពនាយករដ្ឋមន្ត្រីដែលបញ្ចប់ការសិក្សាផ្នែកយោធានយោបាយនិងសេដ្ឋកិច្ចក៏បានលើកបង្ហាញពីគោលនយោបាយដឹកនាំរបស់គណបក្សប្រជាជនកម្ពុជាឯកឧត្តមបណ្ឌិតបានបញ្ជាក់ថាគោលនយោបាយរបស់គណបក្សប្រជាជនកម្ពុជាគឺធ្វើឲ្យសង្គមរីកចម្រើននិងជីវភាពរបស់ប្រជាពលរដ្ឋមានភាពល្អប្រសើរឯកឧត្តមបណ្ឌិតបានបញ្ជាក់បែបនេះគេដំណើររបស់កម្ពុជាមិនមានអ្វីក្រៅពីការកសាងសង្គមមួយឲ្យរីកចម្រើនផ្អែកលើមូលដ្ឋានគោលដៅធ្វើឲ្យប្រជាពលរដ្ឋគ្រប់ក្រុមគ្រប់រូបមានបានជីវភាពកាន់តែធូរធារនិងជាមូលដ្ឋាននិងគេដំណើររបស់គណបក្សប្រជាជនកម្ពុជាបេក្ខភាពនាយករដ្ឋមន្ត្រីបន្តវេនពោពេញដោយធម្មពលរូបនេះក៏បានលើកបង្ហាញថាគោលនយោបាយរបស់កម្ពុជាគឺប្រឹងប្រែងបង្កើតការងារជូនប្រជាពលរដ្ឋតាមរយៈការវិនិយោគនានាបានដាក់ចេញនយោបាយជាច្រើនទៀតដើម្បីគាំពៀដល់កម្មករនិងនិយោជិកឲ្យទទួលបានប្រាក់ឈ្នួលកាន់តែខ្ពស់និងជីវភាពកាន់តែប្រសើរសូមបញ្ជាក់ថាមកដល់ឆ្នាំ2023នេះមានរយៈពេល44ឆ្នាំហើយដែលគណៈបកប្រជាជនកម្ពុជាបានដឹកនាំប្រទេសកម្ពុជាក្រោយពេលរំដោះចេញពីរបបប្រល័យពូជសាសន៍ប៉ុលពតនាថ្ងៃទី7មករាឆ្នាំ1979រយៈពេល44ឆ្នាំក្រោមមីគីដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនក្នុងឋានៈជានាយករដ្ឋមន្ត្រី38ឆ្នាំបានធ្វើឲ្យកម្ពុជារកបានសុខសន្តិភាពការឯកភាពជាតិរក្សាបានស្ថិរភាពសង្គមព្រមទាំងបានធ្វើឲ្យមានការរីកចម្រើនលើគ្រប់វិស័យសេដ្ឋកិច្ចជាតិរក្សាបានក្នុងកំណើនប្រមាណ 7% រយៈពេលជាង20ឆ្នាំមុនការមកដល់នៃ COVID-19 ធ្វើឲ្យកម្ពុជាចាក់ផុតពីឋានៈប្រទេសក្រីក្រមកជាប្រទេសមានចំណូលមធ្យមកម្រិតទាបជីវភាពកាន់តែល្អប្រសើរពលរដ្ឋកម្ពុជាដែលរស់ក្រមមិនទាត់ភាពក្រីក្រ 100% ក្រីរំដោះនោះត្រូវបានលុបបំបាត់បន្តបន្ទាប់ហើយបច្ចុប្បន្នសល់ត្រឹម 10% ប៉ុណ្ណោះ